សង្គ្រាមនៅអ៊ុយក្រែនហាក់អ្វីចំនួនឈានចោលហានិភ័យនឹងចំណាយទៅយូរការប្រ ማ ើមឺសម្រាប់ចំនួនដែលនឹងអាចមានរយៈពេលរាប់ឆ្នាំទៅមុខនៅអ៊ុយក្រែនគឺកាន់តែមានភាពរងមមសម្រាប់ទីក្រុងគៀវការកំត្រល់របស់ប្រចាំប្រទេសគឺជាកត្តាកំណត់74ខែបន្ទាប់ពីការចាប់ផ្តើមនៃការលុកលុយចូលអ៊ុយក្រែនសង្គ្រាមហាក់បីដូចជាមិនបញ្ចប់ទេកាលពីថ្ងៃអាទិត្យទី19ខែមិថុនាអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg បានផ្ដល់ប័ណ្ណសម្ភារ ដកការសាយប្រចាំថ្ងៃរបស់អាឡឺម៉ង់ বিল និងប្រមានថាយើងត្រូវតែเตรียมខ្លួនចំពោះអ្វីៗដែលសង្គ្រាមនេះអាចបានឡាយរយៈពេលច្រើនឆ្នាំទៅមុខនៅថ្ងៃជាមួយគ្នានិយោរដ្ឋមន្ត្រីអង់គ្លេសលោក Boris Johnson បានប្រាប់ទៅសារព័ត៌មាន Sunday Times អំពីការเตรียมខ្លួនសម្រាប់សង្គ្រាមរយៈពេលវែងដោយអញ្ជើញឱ្យក្រុមសម្ព័ន្ធមិត្តចូលរួមគាំទ្រខាងយោធាសម្រាប់អ៊ុយក្រែនក្នុងរយៈពេលវែងទៅមុខ ន <Net> ៅតំបន់ដុងបាសទីក្រុង2 Severodonetsk និងលីស៊ីចានទីក្រុងភ្លូស2ដែលជាមូលដ្ឋានចំក្រោយរបស់អ៊ុយក្រែននៅតំបន់លូហានបន្តការតស៊ូចំពោះការដាក់សំពារបស់រុស្ស៊ីទូម្បីជានឹងមានការប្រយុទ្ធដ៏សន្ធោសន្ធៅនៅក្នុងប៉ុន្មានសប្តាហ៍មុនក៏ដោយ ស្ថានភាពនេះតម្រូវឲ្យទីក្រុងមូស្គូបន្តយុទ្ធសាស្ត្រយឺតៗក៏គេចបានយកដីនៅក្នុងដំបន់លោកអាដាមស្នេដូមីនិកត្រាំងកង់អ្នកជំនាញយោធានឹងជាអតីតប្រមុខពេស្កកម្មបារាំងនៅអង្គការសហប្រជាជាតិក៏សមគួរថារុស្ស៊ីអាចសម្ដែងការឈានទៅមុខប៉ុន្តែលម្អាក់ខ្លាំងណាស់ពេលវេលាទៅមុខណាមួយការប្រយុទ្ធនឹងនៅនឹងថ្កល់ លោក Michel Goya អតីតវរសេនីយឯកនៃកងទ័ពជើងទឹកហើយសពថ្ងៃគឺជាប្រវត្តិវិទូខាងសង្គ្រាមអធិបាយបានថាសពថ្ងៃភាគីទាំងពីរប្រប្រាសធនធានកាន់តែច្រើនមិនថាពួកគេផលិតបានឬទទួបាននោះទេដូច្នេះហើយបានជាគេមើលឃើញការប្រយុទ្ធដ៏អាក្រក់អាក្រៃដែលអាចនឹងនៅតែបន្តសភាពបែបនេះពី២ទៅ៣ខែខាងមុខទៀត សេណារ្យូដែលមើលទៅពិតប្រាកដបំផុតគឺថារុស្ស៊ីនៅតែអាចឈានទៅដំឡើងបានមួយផ្នែកនៃតំបន់ដងបាសជាឧទាហរណ៍តំបន់ Severodonedneth និង Lisichan ទាំងមូលបន្ទាប់មកការបិប្រហារក៏ឈប់ដោយសារតែកង្វះខាតនូវមធ្យោបាយ បន្តមកទៀតក៏មានការពង្រឹងទីតាំងរៀងខ្លួនដោយភាគីទាំងពីរហើយក្រោយមកទៀតក៏បង្កើតបានជាសង្គ្រាមដ៏យូរអង្វែងគ្នាដូចជាសង្គ្រាមរវាងកងកម្លាំងអ៊ុយក្រែននិងក្រុមបំបីខ្លួនគ្រប់គ្រងរុស្ស៊ីនៅក្នុងតំបន់ដុងបាសចាប់តាំងពីឆ្នាំ2014លោកស្រី Marie Dymuilang <Sanly> អតីតអ្នកការទូតដឹកជាអ្នកនយោបាយកម្មវិធីសម្រាប់ក្រុមប្រឹក្សាអឺរ៉ុបនៃតំណែងតំណងអន្តរជាតិបានសំខែបថា ជួនកាលមានភេកីណាមួយក្នុងចំណោមភេកីទាំងពីរឌូររលំឬចោះចាញ់ប៉ុន្តែវាមានភេករយតិចណាស់នៅពេលនេះសម្រាប់សេណារីយ៉ូបែបនេះឬមួយក៏ការប្រយុទ្ធក៏ជះតែបន្តទៅមុខអ៊ីចឹងទៅមកដល់ដំណាក់ការនេះយើងមិនឃើញទាល់តែសោះនៅការប្រមាណមើលសម្រាប់ការដោះស្ស្រាយជំនួសអ្វីដែលនៅសល់សម្រាប់ការមើលឃើញគឺថាតើយោធាមួយណាមានការគ្រប់គ្រងយុជាគේបំផត់នៅក្នុងកិច្ចខិតខំប្រឹងប្រែងសម្រាប់សង្គ្រាម ក្រសួងការ២ជាតិអង់គ្លេសបានបញ្យល់ការពីថ្ងៃអាទិត្យថាវាមានភាគរយខ្ពស់ណាស់ដែលថាទឹកចលរបស់តេហ៊ីរ៉ូស៊ីត្រូវបានបំផ្លាញជាពិសេសមានប្របាយការចរាចរដែលថាមានករណីជាចរាចរកងពលរុស៊ីទាំងមូលទាំងមូលមួយចំនួន បដិសាយទៅទូទាត់បាត់បញ្ជានឹងមានការប៉ះទំកិច្ចរវាងមន្ត្រីយោធានឹងតេហ៊ានជាន់ក្រោមរបស់ខ្លួនរដ្ឋមន្ត្រីក្រសួងការបរទេសអ៊ុយក្រែនលោកឌីមីត្រូគូលេបាបានប្រកាសថាប្រជាជនអ៊ុយក្រែនទាំងខ្លួនសម្រាប់ការប្រយុទ្ធដែលប្រើប៉ែឬចប់នៅក្នុងករណីដែលពួកគេមិនទទួលបានអាវុធពីប្រចាំប្រទេសគ្រប់គ្រាន់នោះពីព្រោះសង្គ្រាមនេះគឺជាសង្គ្រាមសម្រាប់ភាពរស់រៀនមានជីវិតរបស់យើងគឺអ៊ុយក្រែន